អ្នកទាំងអស់គ្នា account នេះ Granger 895 max win rate 77 Fanny 700 max win rate 68 Lin 600 max win rate 63និយាយទៅគឺសុទ្ធតែ win rate ខ្ពស់ខ្ពស់ទាំងអស់អ្នកទាំងអស់គ្នាជាប្រភេទ account win rate ស្អាតទង់ជាតិខ្មែរតោះឥឡូវយើងមកមើល skin ជាក់ស្ដែងទាំងអស់គ្នាថាមាន skin អីគេខ្លះហើយសម្រាប់ account នេះដែរគឺម្ចាស់ account គាត់បានផ្ញើ admin ឲ្យជួយលក់គាត់ក្នុងតម្លៃ450អ្នកទាំងអស់គ្នាប៉ុន្តែក៏អ្នកទាំងអស់គ្នាកុំទាន់អាថាថ្លៃពួកយើងអត់ទាន់បានមើល skin ទេ admin ក៏អត់បានមើលដែរបានមើលតែត្រឹមតែ win rate ហើយ recall ទេនេះបើ recall វិញ epic 2គ្រាប់នេះអ្នកទាំងអស់គ្នាពិសេសមានអាសាច់ដុំហ្នឹងទៀត admin ស្រឡាញ់អា recall សាច់ដុំហ្នឹងឌឺឌឺយកទៅធ្វើវីដេអូក៏អែមដែរនិយាយមែនតើអ្នកទាំងអស់គ្នាអា recall សាច់ដុំហ្នឹងបើយើងយកធ្វើ content creator ឆាប់ល្បីហ្មងតោះឥឡូវយើងក្រឡេកទៅមើលស៊ុំទាំងអស់គ្នាអូ account នេះគឺមាន high rank 115 star ទង់ជាតិខ្មែរជាមួយនឹងស៊ុំ avatar border អ្នកទាំងអស់គ្នាគឺជាស៊ុំតម្លៃថ្លៃអាស៊ុំហ្នឹងច្រើន diamond ណាមកបាន Detective Fredrin. OK អ្នកទាំងអស់គ្នានេះគឺជា avatar ដែលមានច្រើន event មែនទែននេះសិតតែ event ណាសិតតែ avatar ដែលចេញតាម event ណាมันងាយមានទេ avatar ចេញតាម event ហ្នឹងតមាន event បានគេដាក់លក់មែនយើងចេះតែសុកសុកទៅទិញបានទេអាហ្នឹងណាឥឡូវបន្ទាប់ពីយើងមើលស៊ុំមើលអីហើយយើងមកមើល skin ជាក់ស្ដែងទាំងអស់គ្នាមកអូអ្នកទាំងអស់គ្នាតម្លៃ450គ្រាន់តែឃើញ skin ញាក់សាច់ Neo Beat 3គ្រាប់ Fanny Asperian Lin Collector Legend 2គ្រាប់ទៀតចុយកប់សេរីអ្នកទាំងអស់គ្នា account នេះគឺជាប្រភេទ account World Collector 560 skin តម្លៃ450អ្នកទាំងអស់គ្នាដែលមាន Legend រហូតទៅដល់1 2 3 4 5 6គ្រាប់ Legend អ្នកទាំងអស់គ្នា6គ្រាប់ Legend អូពួក Crate វិញក៏មិនធម្មតាដែរ28លើ9ដែលមានដូចជា Bruno, Fanny, Chuke, Moscow អីចឹងណាអូនិយាយចឹងអ្នកទាំងអស់គ្នាមានចង់កាត់អ្នកទាំងអស់គ្នាបន្តិចម្សិលមិញគឺ event pre ticket លើកទី2របស់ Neo Beat អ្នកទាំងអស់គ្នាគឺនិយាយទៅគឺកាំងតែ10នាទីទេដោះស្រាយហើយហើយបាត់អ្នកទិញអស់លីងគ្នាយើងអើយកាំងតែ10នាទីបាត់គ្នាយើងនឹងរត់ទៅទិញគេអស់លីងអើយកុំធ្វើអញ្ចឹងមើលជួយទិញ admin អ្នកមួយមក admin អើយបានអ្នកទិញអស់ហើយ admin ថាតម្លាក់ giveaway ចែកជា account 2ចែក account 2ហើយនឹងចំនួន diamond ប៉ុន្តែឥឡូវបានអ្នកទិញអស់ហើយពងគិតថាគួរធ្វើអត់ប៉ុន្តែ admin ក៏សម្រេចចិត្តថា giveaway គឺនៅតែធ្វើឥឡូវកំពុងតែរក account ស្អាត2 account ហើយនឹង diamond ឲ្យអ្នកទាំងអស់គ្នាទៀតអញ្ចឹង admin តិចទៀត admin នឹងធ្វើការផុសហើយតែឥឡូវអត់ទាន់ទេផុស review account សិនហើយចាំផុស giveaway តាមក្រោយអាចជាល្ងាចឬក៏ស្អែកអីចឹងណាគ្នាយើងហើយចំពោះគ្នាយើងណាដែលត្រូវការ account នេះដែរបញ្ជាក់ម្ដងទៀតគឺតម្លៃត្រឹមតែ450ដុល្លារទេគ្នាយើងមកមុនគឺchat ចូល page គឺបាន account លេងគ្រាន់តែបាញ់លុយឲ្យ admin មក admin តម្លាក់ account ឲ្យលេងហើយហើយវីដេអូ review account យើងគឺដូចជាមានត្រឹមតែប៉ុណ្្នឹងទេគ្នាយើង